ជំរាបសួរបងប្អូនទាំងគ្នាហើយជួបគ្នាជាមួយនៅវីដេអូថ្មីមួយទៀតថ្ងៃនេះហើយឈានដល់មេរៀនទី3ដែលយើងនឹងរៀនពាក្យចំនួន8ពាក្យដែលខ្ញុំបានដកស្រង់ចេញពីមេរៀនទី3មកហើយ lesson 1 unit 3 lesson 1ណាហើយពាក្យមុនយើងបានរៀនអំពីពាក្យពាក់ទូទៅក្នុងគ្រួសារ family words ចឹងហ្នឹងណាយើងរៀនអំពីពាក្យទាក់ទងនឹងសម្ភារៈដល់បងប្អូនប្រហែលប្រះជិះរាល់ថ្ងៃបងប្អូនបានស្ពប់ឃើញស្ពប់ជួបណាហើយយើងឲ្យឈ្មោះថា my thing ណា យ <ion upPS> okay. <Okay>. ើងរៀនពាក្យអូខេអូខេអញ្ចឹងយើងរៀនអំពី my things អញ្ចឹងវាជាសម្ភារៈដែលបងប្អូនប្រើប្រាស់ជារាល់ថ្ងៃបងប្អូនបានជួហើយមានដូចជា TV televisions ឬ CD player cassette player something like that នៅក្នុងឡប់បានឃើញឃើញតះណាមានមញេ with you ណា ចឹងថ្ងៃនេះយើងនឹងរៀនជាភាសាអង់គ្លេសម្ដងថាតើជាភាសាអង់គ្លេសវាមានន័យថាម៉េចជាមួយនឹងពាក្យដែលបងអូនឆ្លបបានរៀនពីមុនមកអូខេអូខេអញ្ចឹងពាក្យទាំងអស់ថ្ងៃនេះខ្ញុំបានដកស្រង់មក8ពាក្យពីមេរៀនទី3ហើយពាក្យខ្លះក៏បងអូនឆ្លបបានឃើញហើយពាក្យខ្លះក៏បងអូនមិនឆ្លបបានឃើញអូខេចឹងនេះយើងរៀនទាំងអស់គ្នាហើយចេះបានទាំងអស់គ្នាអូខេមេរៀនថ្មី computer បងប្អូនខ្លះប្រហែលជាធ្លាប់ឃើញ computer អឺមានធ្លាប់ឃើញតែឯងតែឃើញនៅក្នុងបន្ទប់កុំព្យូទ័ររបស់ AC យើងមានបន្ទប់មានបន្ទប់កុំព្យូទ័រមួយបងប្អូនអាចទៅដល់ឃើញហើយអញ្ចឹងមាន computer លឿនតោកមាន computer នៅលើជាប្រភេទយូដៃអូខេអូខេអញ្ចឹង បងប្អូនប្រិយមិត្តឃើញបានឃើញច្រើនជាមួយនឹងអសមួយចំនួននៅលើដាគីដែលខ្ញុំបានប្រសេណាមាន5ពាក្យហែដែលយើងបានខ្ញុំបានដកស្រង់ចេញមកអញ្ចឹងបងប្អូនប្រហែលជាធ្លាប់ឃើញណាអញ្ចឹងគន្លឹះពាក្យសាមញ្ញដែលបងប្អូនអាចរៀនបានណាអត់ពិបាកទេហើយខ្ញុំគិតថាបងប្អូនក៏ធ្លាប់ជួបដែរកាត់ពី level 2A โอเคជើងពីកទាំងនេះបងប្អូនឯងជួយស្ទាប់បានរៀនកន្លះហើយក៏ឡងមកហើយមិនដឹងថាស្ទាប់បានរៀននៅ AGC ឬនៅរៀននៅកន្លែងណាណាអញ្ចឹងខ្ញុំគិតថាប្អូននឹងធ្លាប់ឃើញប៉ុន្តែដល់នេះគឺជាមេរៀនបន្ថែមអញ្ចឹងមានរៀនថ្មីសម្រាប់ level 3A Family and Friend 3A អ so ញ្ចឹងពីក8ពីកនៅខាងលើនេះខ្ញុំនឹងបរៀនអ្នកនរអស្គ្រីបានអានអានបានណាអញ្ចឹងនឹងប្រែវាអូខេថាតើវាមានន័យបែបណាអ្នកដែលមិនទាន់ចេះអូខេអ្នកដែលចេះហើយរៀនបន្ថែមអាចស្វាគមន៍ โอเคអញ្ចឹងអំពី words អញ្ចឹង my thing today គឺជាបរៀនគឺរៀនអំពីពាក្យប្រចាំថ្ងៃណាអំពីពាក្យដែលអូនឆ្លប់បងៗឆ្លប់បានឃើញប្រចាំថ្ងៃមានដូចជាទូទស្សន៍ណា with you កាមេរ៉ាឬក៏ computer something like that โอเคអូខេអញ្ចឹងពាក្យទី1ដែលយើងនឹងរៀនគឺ computer ណា computer computer អញ្ចឹងវាជា computer បងឆ្លាប់ឃើញកុំព្យូទ័រទេស្គាល់កុំព្យូទ័រទេខ្ញុំកថាបាក់ចេះស្គាល់ដែរនៅក្នុងបន្ទប់កុំព្យូទ័ររបស់អេកេស៊ីយើងមានច្រើននៅខាងក្នុងហើយនៅលើតុរបស់លោកគ្រូអ្នកគ្រូយើងក៏មានកុំព្យូទ័រមួយចំនួនដែរអូខេ TV TV បងណាស់ទទួលស្គាល់ TV អូខេច្បាស់ហ่าច្បាស់ជិះស្គាល់ TV ផ្ទះតគ្រុបផ្ទះទាំងអស់ស្ទើរទៅផ្ទះទាំងអស់សតើមាន TV អូខេ TV គឺទ ુર ទួនៅចឹងអាចទៅទូទួអូខេហើយមួយទៀត DVD player DVD player ន <laughs> េ một. Một ះខ្លះយើងអាចនិយាយថាយើងយើងធ្លាប់ហៅថាម៉ាស៊ីនចាក់ឌីសណាម៉ាស៊ីនចាក់ឌីចាក់ DVD ចាក់ CD something like that ណាអូខេអញ្ចឹង DVD player គឺជា DVD ដែលអាចគឺជា player ដែលយើងអាចចាក់ឌីសបានឌីសឌីណា DVD នេះឯងមើលរូបភាពបាននូវคลื่นទាំងទូទោសឬក៏ទាំង screen ឯណាមួយក៏ចាក់ឯណាមួយណាអូខេ ចឹងយើងនឹងស្គាល់ហើយចាប់ពីពេលនេះណាយើងស្គាល់តើលឺថា DVD player ណាចឹងយើងថ្ងៃនេះយើងស្គាល់នឹង DVD player CD player ចឹង DVD player គឺនឹងណាគឺម៉ាស៊ីនចាក់ DVD សម្រាប់មើលទូទោះតើនៅក្នុងទូទោះអូខេចឹងមួយទៀតនេះ CD player យើងស្គាល់មញេហេចឹងមញេជាទូទៅមានកន្លែងចាក់កាសេតយើងធម្មតាយើងឃើញនៅកន្លែងចាក់កាសេតណាចឹងមញេ ក៏មានកឡែងចាក់ឌីសដែរអូខេចឹងអានឹងគឺសម្រាប់ចាក់ឌីសសម្រាប់ស្ដាប់តែសំឡេងអាចមានរូបនេះ CD ក៏អាចមានរូបដែរអូខេប៉ុន្តែ DVD គឺមានរូបយើងចាក់ទៅយើងមានរូបមើលអូខេ CD គឺជាប្រដាប់ឧបករណ៍ដើម្បីចាក់ឌីសយើងអាចនិយាយថាមិនញេដើម្បីចាក់ឌីសបានក៏ប៉ុន្តែអាចមានរូបភាពសម្រាប់មើលទេមានតែសំឡេងទេអូខេអូខេ MP3 player MP3 player បងច្បាស់ជាស្គាល់ដែរហើយកន្លងមកយើងមានដូចជាកូនវិទ្យុតូចមួយដែលយើងអាចដាក់ memory បាន memory ណាកូនខាតមួយទូច memory ទូចមួយដើម្បីយើងអាចស្ដាប់ចម្រៀងបានកាលពីប្រហែលជាមួយឆ្នាំពីរឆ្នាំមុនគេពេញនិយមស្ដាប់ណាពីពេញនិយមស្ដាប់មក MP3 player ហ្នឹងគឺខ្មែរយើងអ្នកស្រុកយើងមានច្រើនអូខេបងៗខ្លះមានម្នាក់មួយកັນដាក់កាសវិជាស្ដាប់ចម្រៀងតាមផ្លូវជីកកង់ដែលលេងអញ្ចឹងណាអូខេអញ្ចឹងនេះ វាមានរូបរាងបែបនេះអូខេ MP3 player អូខេកាមេរ៉ាកាមេរ៉ាអូខេណាម school camera មនេះទូរស័ព្ទយើងសពងថ្ងៃសត្វតែមានកាមេរ៉ាទាំងអស់តូចធំមួយក៏មានកាមេរ៉ាដែរលើកលែងទៅអិនចុចពេលតូចសម័យមុននេះអូខេឥឡូវកាមេរ៉ាយើងមានធំនិងកាមេរ៉ាហេកាមេរ៉ាយើងមានកាមេរ៉ាធំដែរអូខេវា school camera នៅលើនៅក្នុង office គឺយើងមានដែរមានកាមេរ៉ាមួយនៅលើតុនោះជាងអាចឃើញបាននេះអាចស្កល់ Okay hey turn on turn on មានន័យថាបើកចុចបើកបិទ okay បើកហើយ turn off បិទ turn on បើកយើងចុចបើកភ្លើងយើងចុចគងតាក់ភ្លើងប្រែថា turn on អានឹងគឺយើងចុចបើកហើយវាយើងចង់បិទវិញយើងចុចពាក្យថាភ្លឹប turn off โอเคអញ្ចឹង turn on គឺបើក turn off គឺបិទណាយើងចុចបិទបើកភ្លឺក្នុងនោះយើងមានកុងតាក់ភ្លើងបិទបើកបានអូខេអូខេអញ្ចឹងខ្ញុំអានឲ្យអ្នកនរអ្នកនរគ្នាម្ដងទៀតយើងយើងរៀនខ្លីៗពុទ្ធពាក្យសាមញ្ញសាមញ្ញដែរខ្ញុំនឹងអានឲ្យអ្នកនរគ្នាម្ដងទៀតអឺប្រែអ្នកនរគ្នាម្ដងទៀតអូខេ my think អូខេ my things my things คือអំពីសម្ភារៈរបស់ខ្ញុំអីគេដែលខ្ញុំមានអ្វីដែលខ្ញុំប្រើប្រាស់ណាអ្វីដែលយើងប្រើប្រាស់បងប្អូនចុះយើងមាន computer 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 ណាយើងអាចមាន computer យួរដៃឬក៏ computer លើតុ TV TV ប្រទូស DVD player DVD player DVD player Okay អាច DVD player គឺជាម៉ាស៊ីនចាក់ disc ដែលអាចមើលរូបភាពបានដែលអាចឲ្យយើងមើលរូបភាពបានលយអូខេ CD player CD player CD player អញ្ចឹង CD player គឺជាម៉ាស៊ីនដែលចាក់ disc បានក៏ប៉ុន្តែมันអាចមើលរូបភាពបានទេយើងអាចស្ដាប់សំឡេងបានអូខេ MP3 player MP3 player. MP3 player. Ok. Con việc chịu tốt đại ai ở dưỡng đặt memory bán hay sẽ đặt trong bàn. Ok. Camera. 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 Ok. Camera. Mình thấy thế. Mà xin thọt. Camera. Nhưng dạy xa máy cứ camera nâng anh. Mà xin thọt. Ok. Turn on. Turn on. turn on turn on ចុចបើកបើកភ្លេងអូខេភ្លបបើកភ្លេង turn off turn off បិទភ្លេងអូខេអូខេអញ្ចឹងពាក្យទាំងអស់នេះមាន8ពាក្យសម្រាប់មេរៀនទី3ហើយវគ្គក្រោយបងប្អូននឹងបានរៀនអំពីពាក្យថ្មីទៀតដែលខ្ញុំនឹងបង្រៀនអំពីសូសំលេង A ពាក្យដែលអាច ដែលបច្ចេញសម្លេង A A អូខេឧទាហរណ៍ដូចជា pia taka something like that ណាអញ្ចឹងវីដេអូក្រោយមកទៀតបងប្អូននឹងអាចរៀនអំពីពាក្យប៉ុណ្ណាហ្នឹងធាតូវនឹងមេរៀនទី3ដែលបរៀនអំពីសូសម្លេង A ពាក្យណាខ្លះដែលបច្ចេញអំពីសម្លេង A ណាអូខេអរគុណច្រើនហើយវីដេអូនេះខ្លីបែបនេះហើយជួបគ្នានៅវីដេអូក្រោយមកទៀតអរគុណ